ចេះបានជាគណៈហើយគំបាទគណៈសូមគេសូមថ្លែងគុំលើហើយសូមសម្រាប់ពលញាតិញោមពុទ្ធបរិស័ទម្ចាស់សទ្ធានៅចំណោះជើងវត្តមេរីឡែននៅខាងវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកបានបវនាផ្ចាយ4លោកឪក្នុងនោះមានឧបាសិកា50ភាព100ដុល្លារឧបាសិកាទេពថៃ100ដុល្លារឧបាសិកាយ៉ាវកំវ៉ាន់100ដុល្លារឧបាសិកាអៀងអ៊ីមឡាយ100ដុល្លារហើយកណ្ដាបវនាផ្ចាយ4លោកឪសម្ដេច100ដុល្លារដែរហើយនេះមានភេសជ្ជៈហើយឆ្នាំសម្រាប់តែរោគណាឯសាលឪមានប្រកាយមិនត្រូវស្រួលផងឪមានធរណីកាយតិចតួចក៏បានដើម្បីដាស់តឿនក្នុងវសានឹងតាមពិតត្រូវនឹងមុនមកផ្ញើកុំលើតាំងពីមុនចូលព្រះវសាតែដោយសារកណ្ដាលនោះក៏លោកច្រើនផងអីផងក៏អត់តាន់មានពេលគ្រប់គ្រាន់នឹងមុនមកអញ្ចឹងថ្ងៃនេះដោយការនឹករលឹកលោកឪផងសម្ដេចផងហើយមានកិច្ចធុរៈមានបច្ច័យ4ដែលពុទ្ធវស័តផ្ញើនៅពេលខ្ញុំប្រកាសអាត្មាភាពនិមន្តទៅកាន់សហរដ្ឋអាមេរិកកាលពីប្រហែលខែមុនហើយទៅតែនិមន្តមកមុនចូលព្រះវសាហើយបច្ចុប្បន្នភាពនេះពុទ្ធបរិស័ទនៅទីនោះក៏អ្នកខ្លះក៏លាចាកលោកទៅអ្នកខ្លះក៏នៅរស់ប៉ុន្តែក៏ចាស់ទ្រុឌទ្រោមខ្លាំងហើយចាស់តែផ្ដាំសួរសុខទុក្ខតាមខ្ញុំប្រកាសណានឹងថាបើបានជួបសម្ដេចផ្ដាំសួរសុខទុក្ខសម្ដេចផងហើយពួកគាត់ក៏មិនដឹងរស់នៅបានប្រមាណទៀតដែរទេចាស់ចាស់អញ្ចឹងទេសូមលើមានធរដីកាយ៉ាងណាយ៉ាងណាក៏សូមរដ្ឋនីតិមន្តហើយបច្ចុប្បន្ននេះជាការពិតសម្រាប់សម្ដេចគឺជាមហាធរៈមួយដ៏ធំសម្រាប់ប្រទេសកម្ពុជាយោងតាមវ័យផងយោងតាមព្រះវស្សាដែលបានគង់ក្នុងភ្នោះក្នុងពុទ្ធសាសនាបើគិតទៅខាងបើឧបមាដូចជាខាងកងតបដូចជាមេតបដ៏ធំប្រចាំប្រទេសកម្ពុជាអញ្ចឹងក្នុងនោះចង់បានធរណីការខ្លះដើម្បីដាស់តឿនដល់ខ្ញុំប្រកាសណាផ្ទាល់ក៏ដូចជាប្រសង់ទូទៅថាតើធ្វើយ៉ាងដូចម្ដេចដើម្បីរក្សាបាននៅតម្លៃពុទ្ធសាសនាដើម្បីចូលរួមការពារជាតិសាសន៍វប្បធម៌ទំនៀមទម្លាប់ប្រពៃណីជាតិនិងពុទ្ធសាសនាដូចដែលឪតែងតែអប់រំផ្ដល់អវាទកន្លងមកចង់បានបន្ថែមលើកិច្ចការងារអស់នេះគណៈសូមរដ្ឋនិមន្តឡើងអត្ថបទភាពសំចម្រើនពរអបាសិកា50ភាពអបាសិកាទេពថៃអបាសិកាយ៉ាវគឹមវ៉ាន់
ដែលបានបវរណាបច្ច័យ4សម្រាប់អាត្មាប្រើប្រាស់តាមរយៈព្រះធម្មលង្ការច័ន្ទសុជនដែលបាននិមន្តទៅសហរដ្ឋអាមេរិកបច្ចុប្បន្ននេះក៏ព្រះធម្មលង្ការរមណីច័ន្ទសុជននឹងបាននាំនៅបច្ច័យចំនួន300ដុល្លារនៅខាងស្រោមទៀតណាអបាអបាសកាអ៊ីងអឹមឡាយ100ដុល្លារហើយនឹងព្រះធម្មលង្ការមនីនឹងក៏បានបវរណាបច្ច័យ4ផ្ទាល់ព្រះអង្គនឹង100ដុល្លារដែរសម្រាប់អាត្មាប្រប្រាស់កិច្ចការទូទៅក្នុងពុទ្ធសាសនានេះអាត្មាភាពសូមថ្លែងអំណរអរគុណចំពោះញោមញាតិពុទ្ធបរិស័ទបានស្គាល់គ្នាមកជាយូរអង្វែងទៅហើយការដែលស្គាល់គ្នានេះក៏ទៅស្គាល់នៅសហរដ្ឋអាមេរិកហ្នឹងឯងទៅបានជួបនឹងញោមញាតិទាំងអស់នៅសហរដ្ឋអាមេរិកក៏បានរាប់អានគ្នាជ្រះថ្លារហូតដល់បច្ចុប្បន្ននេះមានអ្នកដែលធ្វើដំណើរមកប្រទេសកម្ពុជាតែងតែផ្ញើបច្ច័យមកជាបន្តបន្តរៀងរៀងរាល់តែអ្នកដែលបានមកនៅក្នុងឱកាសថ្ងៃនេះក៏សូមជូនពរសព្វសាធុការញោមញាតិគ្រប់គ្នាទាំងអស់ប្រាថ្នាកិច្ចការអ្វីមួយក្នុងចិត្តក៏ចូលសម្រេចទៅតាមទឹកចិត្តរបស់ញោមញាតិគ្រប់គ្នាទាំងអស់ម្យ៉ាងទៀតព្រះធម្មលង្ការមនីច័ន្ទសុជន្តនេះលោកនិមន្តមកនេះថាមកសូមអរវាទដើម្បីនឹងបដិបត្តិនៅរដូវវស្សាចំណាំវស្សានេះខ្ញុំកណាសំប្រគេនថេរដេកាចំពោះព្រះលង្ការមនីច័ន្ទសុជន្តសម្រាប់ពុទ្ធសាសនាយើងនេះគឺបរតនត្រៃទាំង3ក្នុងពុទ្ធសាសនាទី1គឺប្រពន្ធទី2គឺប្រធើទី3គឺប្រសង្ឃយើងសិក្សាមើលក្នុងបរតនត្រៃរបស់ផងយើងនេះទៅឃើញថាព្រះពុទ្ធជាមនុស្សអូជាមនុស្សហើយព្រះអង្គមានបញ្ញាដ៏លើសលែងមនុស្សទាំងឡាយទាំងពួងនោះហើយព្រះធម៌នឹងជាបរិយត្តិធម៌ភាសាយើងបច្ចុប្បន្នថាទ្រឹស្ដីដែលចង្អុលដែលបង្ហាញដែលបង្រៀនដល់មនុស្សទាំងឡាយទូទៅនឹងនៅមេគានៃការបដិបត្តិនៅពុទ្ធសាសនាហ្នឹងព្រះសង្ឃក៏ជាមនុស្សសរុបសេចក្តីទៅបរតនត្រៃរបស់ពញយើងនេះគឺជាមនុស្សទាំងអស់ទ្រឹស្ដីមានតែប្រធើមួយមានតែឈ្មោះអត់រូបទេម្ល៉េះហើយយើងទាំងអស់គ្នាជាអ្នកកាន់ពុទ្ធសាសនានេះមិនបានសិក្សារៀនសូត្រឲ្យបានយល់ច្បាស់លាស់នៅពុទ្ធសាសនាក៏ចេះតែស្រវេស្រវាទៅ
លើសាសនាដតីក្រៅវាហ្នឹងគោរពបូជាជាសរណៈរបស់ពលខ្លួនហ្នឹងតែពេលនេះទៅឃើញតែប្រជានៃពុទ្ធសាសនាហ្នឹងបានក្នុងឱកាសនេះក៏សំប្រគេនព្រះធម្មលង្ការមណីតាមពេតព្រះអង្គចេះដឹងអស់ហើយជាបណ្ឌិតផងប្រកណថានិយាយគ្នានេះដូចជាការដាស់តឿនក្រានរំលឹកឯកន្តិច្បាស់ថារតនត្រ័យរបស់ពលយើងនេះគឺសត្វតែជាមនុស្សទេអត់មានតេតងនឹងអាទិទេពដោយសាសនាដតីទៀតទេព្រះពុទ្ធព្រះអង្គជាអ្នកប្រាជ្ញនៅលើលោកត្រង់បានសម្ដែងធម៌នឹងជាមគ្គាបដិបត្តិសម្រាប់ឲ្យមនុស្សទាំងឡាយទាំងពួងនោះបដិបត្តិទៅរំដោះខ្លួននឹងបានចេញពីទុក្ខទៅកាន់សេចក្តីសុខបានហ្នឹងព្រះសង្ឃជាស្រែបន់ជាបញ្ញាខែកសរុបសេចក្តីទៅបញ្ជាក់ដល់ទីថាសត្វមនុស្សទាំងអស់ម្ល៉ោះហើយពាក្យទូមានព្រៀងប្រដៅរបស់ព្រះពុទ្ធនឹងតាក់ទងតែនឹងមនុស្សទេអត់មានតាក់ទងនឹងអ្វីដែលខុសពីមនុស្សទេព្រោះយើងអ្នកកាន់ពុទ្ធសាសនានឹងក៏បីសិក្សានៅបរិយត្តិធម៌មានសិលសមាធិបញ្ញាជាដើមឬក៏បើជាក្រហមសិក្សានៅទានសិលភាវនាទាំង3នេះពីព្រោះទានសិលភាវនានេះសម្រាប់ពួកញោមញាតជាក្រហមហ្នឹងបំពេញពួកញោមញាតមានទ្រព្យមានសម្បត្តិនឹងបរិច្ចាគជាទានសម្រាប់ព្រះសង្ឃមានតែសិលសមាធិបញ្ញាអត់មានទានទេអាស្រ័យហើយនេះយើងសិក្សាឲ្យបានយល់ច្បាស់លាស់គ្រប់គ្នាទាំងអស់សិលគឺជាគ្រឿងសម្អាតកាយវាចារបស់ពលយើងឲ្យបានស្អាតបរិសុទ្ធសមាធិគឺដុសខាត់ជំរះចិត្តរបស់ពលយើងឲ្យបានស្អាតបានល្អបញ្ញាគឺយើងពិចារណាឲ្យដឹងយល់ហេតុអក្រក់ល្អខុសត្រូវទាំងអស់នោះអាចដឹងបានបញ្ញានឹងមានពីរមួយបញ្ញាជាលោកិយៈមួយបញ្ញាជាលោកុត្តរៈប៉ុន្តែសម្រាប់យើងជាបតិជននេះយើងសិក្សាបញ្ញាជាបែបលោកិយៈទៅសម្រាប់ត្រួតត្រងជីវិតយើងនោះឲ្យរស់នៅបញ្ញាជាលោកិយៈនោះគឺការស្ដាប់ការត្រិះរិះពិចារណាការទន្ទេញនឹងជាបញ្ញាលោកិយៈបញ្ញាលោកុត្តរៈនឹងគឺកើតពីការភាវនាហើយភាវនាមយៈបញ្ញាមានពីរយ៉ាងទាំងអស់នេះជាពាក្យទូលមានព្រិនបដៅរបស់ព្រះសម្មាសម្ពុទ្ធដែលយើងក៏បីសិក្សាក៏បីរៀនសូត្រទាំងអស់គ្នាហ្នឹងតែដល់ញោមញាតពុទ្ធបរិស័ទអាចបានសិក្សារៀនសូត្រព្រះពុទ្ធសាសនានឹងឲ្យយល់ទេក៏ផិនច្រឡំទៅគោរពតែរតនត្រ័យក្នុងសាសនាព្រាហ្មណ៍និយាយចំ
ព្រះសាសនាព្រាហ្មណ៍សាសនាពុទ្ធនេះនៅជាមួយគ្នាកើតក្នុងប្រទេសជាមួយគ្នាហ្នឹងទីសាសនាព្រាហ្មណ៍គេគោរពព្រះឥសូរពេញរាជព្រះព្រំវិសັດតាជាអតិទេពទាំងអស់មានរាប់រយរាប់ពាន់នៅក្នុងសាសនានោះតែចាក់ទៅវាប្រជាពុទ្ធសាសនាទាំងអស់ព្រោះក្នុងពុទ្ធសាសនានេះព្រះសម្មាសម្ពុទ្ធលោកត្រង់សម្ដែងថាទីពឹងអតិភិបខាងក្រៅអត់បានទេតែទីពឹងខ្លួនឯងធ្វើការខ្លួនឯងបានសម្រេចផលប្រយោជន៍ហ្នឹងហើយខ្ញុំញាតអត់សូវបានសិក្សារៀនសូត្រអត់បានយល់ទៅគោរពបប្រតិបត្តិក្នុងលទ្ធិខាងក្រៅដតីហ្នឹងបានជាខ្ញុំកណាធម៌ភិបទេសនាសម្ដែងធ្វើកណៅកលែងណាក៏បញ្យល់ញោមញាតតែអំពីលទ្ធិសម្រាប់ពុទ្ធសាសនានិងសាសនាព្រាហ្មណ៍នោះឲ្យយល់បើញោមញាតមិនយល់ទេទៅគោរពទៅខាងព្រាហ្មណ៍ថាអ្វីដែលជាពុទ្ធសាសនាអត់បានគោរពអត់បានធ្វើទៅតាមពុទ្ធវចនៈដែលព្រះអង្គទ្រង់សម្ដែងនេះក៏ខ្ញុំកណាសំប្រកេនដែលថាបន្ថែមជាអវាទដល់ខ្លែងសម្រាប់ព្រះអង្គព្រោះដើម្បីយកទៅអនុវត្តយកទៅបប្រតិបត្តិហើយនឹងដឹកនាំទូលមានពួកអសសានសិស្សភិក្ខុសាមណេរដែលអាស្រ័យនៅជាមួយនឹងឲ្យយកប្រតិទុដាក់សិក្សានៅសិលសមាធិបញ្ញាក៏នៅប៉ុណ្ណឹងសូមឱកាសដល់ខ្លែងក៏ជួយដាស់តឿនប៉ុណ្ណឹងសំយោទៅជាវត្តបប្រតិបត្តិកណាអរគុណណា